នៅថ្ងៃទី11ខែកញ្ញាឆ្នាំ2001សហរដ្ឋអាមេរិកដែលជាមហាអំណាចធំជាងគេនៅលើពិភពលោកត្រូវទទួលរងនូវការវាយប្រហារដល់ក្នុងទឹកដីរបស់ខ្លួនផ្ទាល់គឺការវាយប្រហារភេរវកម្មទៅលើទីក្រុងញូវយ៉កនិងរដ្ឋធានី Washington ដែលសុទ្ធសឹងតែជានិមិត្តរូបសំខាន់សំខាន់របស់អាមេរិកទាំងខាងផ្នែកសេដ្ឋកិច្ចយោធានិងនយោបាយក៏ប៉ុន្តែការប៉ុនប៉ងវាយប្រហារក្នុងទឹកដីអាមេរិកនេះត្រូវបានក្រុមអាល់កេដារៀបចំធ្វើឡើងតាំងពីជិត10ឆ្នាំមុនមកម្ល៉េះហើយមានគំនិតធំបំផុតដែលជាអ្នករៀបចំគម្រោងការនិងសម្របសម្រួលប្រតិបត្តិការភេរវកម្មនេះគឺមានឈ្មោះថាខាលីដមូហាម៉េតខាលីដមូហាម៉េតកើតនៅក្នុងប្រទេសប៉ាគីស្ថានក៏ប៉ុន្តែធំដឹងក្តីនិងរស់នៅក្នុងប្រទេសគូវេតហើយបានទៅរៀនសូត្រនៅសហរដ្ឋអាមេរិករហូតបានបញ្ចប់ការសិក្សាផ្នែកវិស្វករខាងមេកានិកនៅឆ្នាំ1986បន្ទាប់ពីបានបញ្ចប់ការសិក្សាខាលីដមូហាម៉េតបានចាក់ចេញពីអាមេរិកធ្វើដំណើរទៅកាន់ខេត្តពេសាវ៉ាប្រទេសប៉ាគីស្ថានដើម្បីទៅចូលរួមជាមួយនឹងក្រុមមូចាហ៊ីឌីនធ្វើសង្គ្រាមទល់នឹងកងទ័ពសហភាពសូវៀតនៅក្នុងប្រទេសអាហ្វហ្គានីស្ថានគឺនៅទីនោះហើយដែលខាលីដមូហាម៉េតបានធ្វើការជាមួយនឹងអាប់ដាឡាអាហ្សាមនិងអូសាម៉ាបេនឡាដិនខាលីដមូហាម៉េតបានរៀបចំផែនការវាយប្រហារលើអគារ World Trade Center នៅក្នុងទីក្រុងញូវយ៉កជាលើកដំបូងតាំងពីឆ្នាំ1993នៅពេលនោះក្មួយប្រុសរបស់ខាលីដមូហាម៉េតដែលមានឈ្មោះថារ៉ាមស៊ីយូសេហ្វគឺជាជនដៃដល់ដែលបានបើកឡានផ្ទុកពេញទៅដោយគ្រឿងផ្ទុះយកទៅចតចោលនៅក្នុងចំណតរថយន្តក្រោមដីនៃអគារផ្លោះរួចហើយបញ្ជាឲ្យផ្ទុះពីចម្ងាយការវាយប្រហារភេរវកម្មនោះបានបណ្តាលឲ្យមនុស្ស6នាក់ត្រូវបាត់បង់ជីវិតនឹងជាង1000អ្នកផ្សេងទៀតត្រូវរងរបួសក៏ប៉ុន្តែការវាយប្រហារនៅពេលនោះត្រូវទទួលបរាជ័យដោយមិនអាចរំលំអគារ World Trade Center បាននោះទេនៅក្រោយពីមានការវាយប្រហារក្រុមអាល់កេដាបានចេញមកប្រកាសទទួលខុសត្រូវដែលបានលើកឡើងថាថ្ងៃនេះពួកគេមិនបានទទួលជោគជ័យក៏ប៉ុន្តែគង់តែមានថ្ងៃណាមួយការប៉ុនប៉ងរបស់ពួកគេប្រកាសជានឹងបានសម្រេចជាមិនខានខាលីដមូហាម៉េតក៏បានរៀបចំគម្រោងការដើម្បីធ្វើការវាយប្រហារសាជាថ្មីម្ដងទៀតលើសហរដ្ឋអាមេរិកដោយលើកនេះគឺបដូរពីការបំផ្ទុះរថយន្តទៅជាការចាប់ពង្រត់យន្តហោះដឹកអ្នកដំណើរដើម្បីយកទៅហោះបុកចំណុចស៊ីបវិញម្ដងខាលីដមូហាម៉េតបានយកគម្រោងការនេះទៅបង្ហាញបិនឡាដិនជាលើកដំបូងនៅឆ្នាំ1996ក៏ប៉ុន្តែនៅពេលនោះបិនឡាដិនមិនអើពើដោយសារតែក្រុមអាល់កេដាកំពុងតែឆ្លងកាត់ដំណាក់កាលអន្តរការដ៏ធំមួយដោយត្រូវគេបណ្ដេញចេញពីប្រទេសស៊ូដង់ហើយត្រូវមកបង្កើតទីតាំងថ្មីនៅក្នុងប្រទេសអាហ្វហ្គានីស្ថានពីឆ្នាំក្រោយមកទៀតគឺនៅឆ្នាំ1998អូសាម៉ាបិនឡាដិនបានចេញមុខជាសាធារណៈប្រកាសសង្គ្រាមលើសហរដ្ឋអាមេរិកព្រមទាំងបានចាប់ផ្ដើមបើកការវាយប្រហារទៅលើស្ថានទូតអាមេរិកចំនួន2កន្លែងនៅក្នុងប្រទេសកញ្ញានិងតំសានីគឺនៅពេលនោះហើយដែលអូសាម៉ាបិនឡាដិនបានផ្ដល់ភ្លើងខៀវឲ្យខាលីដមូហាម៉េតចាប់ផ្ដើមអនុវត្តផែនការវាយប្រហារភេរវកម្មនៅក្នុងទឹកដីអាមេរិកទទួលបានការឯកភាពពីបិនឡាដិនខាលីដមូហាម៉េតក៏បានចាប់ផ្ដើមធ្វើការស្វែងរកជ្រើសរើសក្រុមអ្នកស្ម័គ្រចិត្តធ្វើជាភេរវជនអត្តឃាតដើម្បីអនុវត្តផែនការរបស់ខ្លួនក្រុមដែលត្រូវបានជ្រើសរើសគឺបណ្ដាញភេរវជនដែលជានិស្សិតកំពុងតែសិក្សានៅក្នុងប្រទេសអាល្លឺម៉ង់ហើយដែលមានមេខ្លោងឈ្មោះថាមហាមេតអាតាអ
ម៉ូហាម៉េតអាតាគឺជាជនជាតិអេស៊ីបដែលបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យទីក្រុងកែហើយបានទៅបន្តការសិក្សាផ្នែកនគរូបនីយកម្មនៅក្នុងទីក្រុងហែមប៊ឺកប្រទេសអាល្លឺម៉ង់នៅឆ្នាំ1992នៅក្នុងទីក្រុងហែមប៊ឺកនោះហើយដែលម៉ូហាម៉េតអាតាបានប្រែក្លាយខ្លួនទៅជាអ្នកកាន់សាសនាអ៊ីស្លាមប្រកាន់តឹងក្រោយពីបានទទួលការបង្រៀនពីវិហារសាសនាអ៊ីស្លាមដែលល្បីឈ្មោះខាងសេចក្តីបង្រៀនតាមបែបជ្រុលនិយមគំនិតជ្រុលនិយមរបស់ម៉ូហាម៉េតអាតាបានចាប់ផ្ដើមរីកដុះដាលកាន់តែខ្លាំងឡើងគឺនៅក្រោយពីមានសង្គ្រាមនៅឈូសសមុទ្រប៉ែកនិងជាពិសេសក្រោយពីមានការចុះកិច្ចព្រមព្រៀងនៅទីក្រុងអូស្លូប្រទេសណូវែសស្ដីពីជម្លោះរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនគំនិតជ្រុលនិយមនេះបានទាញម៉ូហាម៉េតអាតាឲ្យចាកចេញពីការសិក្សាហើយនៅក្នុងអំឡុងឆ្នាំ1999ម៉ូហាម៉េតអាតានិងគូកនបាននាំគ្នាចាកចេញពីអាល្លឺម៉ង់ធ្វើដំណើរទៅកាន់ប្រទេសអាហ្វហ្គានីស្ថានដើម្បីទទួលការហ្វឹកហ្វឺននៅក្នុងជំរំរបស់ក្រុមអាល់កៃដានៅទីនេះហើយដែលក្រុមរបស់ម៉ូហាម៉េតអាតាបានទាក់ទាញចំណាប់អារម្មណ៍របស់បេនឡាដិននិងខាលីដម៉ូហាម៉េតនៅក្នុងគម្រោងការវាប្រហារភេរវកម្មនៅអាមេរិកបេនឡាដិនបានសម្រេចជ្រើសរើសយកក្រុមរបស់ម៉ូហាម៉េតអាតាគឺដោយសារតែយល់ឃើញថាពួកគេសុទ្ធតែជាអ្នកដែលទទួលបានការអប់រំស្គាល់វប្បធម៌និងរបៀបរស់នៅរបស់លោកខាងលិចចេះនិយាយភាសាអង់គ្លេសច្បាស់លាស់និងជាពិសេសជាងនេះទៅទៀតពួកគេគឺជានិស្សិតដែលកំពុងតែសិក្សានៅក្នុងប្រទេសលោកខាងលិចស្រាប់ដែលមានភាពងាយស្រួលច្រើនក្នុងការសុំទិដ្ឋាការទៅកាន់សហរដ្ឋអាមេរិកគឺដូចជាការកត់ទុកនៅដើមឆ្នាំ2000ក្រុមរបស់ម៉ូហាម៉េតអាតាដែលមានគ្នា19នាក់ភាគច្រើនជាពលរដ្ឋអារ៉ាប៊ីសាអូឌីតបានទទួលទិដ្ឋាការហើយបានចាប់ផ្ដើមធ្វើដំណើរជាក្រុមតូចៗចូលទៅដល់សហរដ្ឋអាមេរិកជាបន្តបន្ទាប់ដោយនៅក្នុងចំណោមនោះមានពួកគេ4នាក់បានចុះឈ្មោះចូលរៀនបើកបរយន្តហោះនៅរដ្ឋ Florida និង California នៅខែធ្នូឆ្នាំ2000ក្រុមភេរវកជនទាំង4រូបបានបញ្ចប់វគ្គសិក្សាហើយនៅខែសីហាឆ្នាំ2001ប្រមាណជា3សប្តាហ៍មុនថ្ងៃ11កញ្ញាម៉ូហាម៉េតអាតាទទួលបានប័ណ្ណបញ្ជាស្ដីពីគោលដៅនៃការវិប្រហារគឺអាគារផ្លូះនៃ World Trade Center ដែលជានិមិត្តរូបនៃសេដ្ឋកិច្ចរបស់អាមេរិកមុនទីប៉ន់តាហ្គោនដែលជានិមិត្តរូបនៃអំណាចយោធានិងវិមានកាពីតូលដែលជានិមិត្តរូបនៃអំណាចនយោបាយក្រុមប្រជាជនទាំង19នាក់ត្រូវបានបែងចែកចេញជា4ក្រុមដោយក្នុងក្រុមនីមួយៗមានអ្នកចេះបើកបរយន្តហោះម្នាក់ហើយមានចំណុចស៊ីបរៀងៗខ្លួនគឺពីរក្រុមត្រូវវាប្រហារទៅលើអាគារផ្លោះនៃ World Trade Center មួយក្រុមវាប្រហារទៅលើមន្ទីរប៉ាន់តាហ្គោននិងមួយក្រុមទៀតត្រូវទទួលបន្ទុកវាប្រហារទៅលើវិមាន Capitol